ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2020បានចេញសេចក្តីប្រកាសព័ត៌មានស្តីពីការរកឃើញករណីវិជ្ជមានវីរុសកូវីដ -19 ថ្មីចំនួន1នាក់និងមិនមានករណីជាសះស្បើយសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានបានបញ្ជាក់ថាអ្នកឆ្លងកូវីដ -19 ថ្មីនេះជាស្ត្រីជនជាតិខ្មែរអាយុ49ឆ្នាំមានអាសយដ្ឋាននៅសង្កាត់បឹងកេងកង3ខណ្ឌបឹងកេងកងរាជធានីភ្នំពេញបានធ្វើដំណើរមកពីសហរដ្ឋអាមេរិកបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់ប្រទេសកម្ពុជានៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020លទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់បុគ្គលខាងលើដែលផ្ដាល់ដោយវិទ្យាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុសកូវីដ -19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចាក់អង្រែរាជធានីភ្នំពេញសូមកត់សម្គាល់ថាអ្នកដំណើរតាមជើងយន្តហោះជាមួយអ្នកជំងឺខាងលើសរុបមានចំនួន124អ្នកដែលនៅក្នុងចំនួននេះមានបុគ្គលខាងលើនេះផងដែររីឯអ្នកដំណើរចំនួន123អ្នកដែលមានលទ្ធផលតេស្តអវិជ្ជមានវីរុសកូវីដ -19 នោះត្រូវបានដាក់ឲ្យធ្វើចតាលីស័កចំនួន14ថ្ងៃនៅអនុវិទ្យាល័យបូរី100ខ្នងសន្តាគារមួយចំនួននៅក្នុងរាជធានីភ្នំពេញនិងស្ថានទូតជប៉ុនចំនួន1អ្នកដែលឡាយសម្រាប់ថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2020ចំនួនអ្នកជំងឺកូវីដ -19 ដែលពាក់ព័ន្ធនឹងព្រឹត្តិការណ៍3វិច្ឆិកានៅសល់ចំនួន3អ្នកដែលកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2020នេះជាថ្ងៃត្រូវធ្វើតេស្តលើកទី4សម្រាប់អ្នកពាក់ព័ន្ធព្រឹត្តិការណ៍3វិច្ឆិកាទាំងអស់ដើម្បីរួមគ្នាបញ្ចប់ស្ថានភាពចម្លងវីរុសកូវីដ -19 នៃព្រឹត្តិការណ៍3វិច្ឆិកានិងបញ្ជាក់ពីភាពមានឬគ្មានការចម្លងកូវីដ -19 ចំពោះបុគ្គលដែលមានលទ្ធផលតេស្តអវិជ្ជមានវីរុសកូវីដ -19 កន្លងមកនេះហើយក៏សម្រាប់ការអាចបានវិលត្រឡប់ទៅកាន់ការរស់នៅធម្មតាតាមបែបកន្លងថ្មីវិញផងដែរសូមជម្រាបផងដែរថាគិតត្រឹមម៉ោង7ព្រឹកថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2020ស្ថានភាពជំងឺកូវីដ -19 នៅកម្ពុជាអ្នកមានវីរុសកូវីដ -19 ចំនួនសរុប304អ្នកស្ត្រី62អ្នកនិងបុរស242អ្នកក្នុងនោះអ្នកព្យាបាលជាសះស្បើយស្រុកទូទាំងប្រទេសមានចំនួន291អ្នកនិងអ្នកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យរដ្ឋចំនួន13អ្នក